សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃអង្គារទី22ខែសីហាឆ្នាំ2017នេះខ្ញុំទេនសុកស្រីនិតនិងសកលិកក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រាំលោកចឹងពុជិនសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះប៉ូលីសនៃប្រទេសអេស្ប៉ាញបានបាញ់សម្លាប់ជនសង្ស័យជាអ្នកបើកបររថយន្តវ៉ែននៅក្នុងការវាយប្រហារនៅក្នុងទីក្រុងបាសេឡូណាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបញ្ចេញផែនការស្ដីពីប្រទេសអាហ្គានីស្ថានប្រធានាធិបតីវ្លាឌីមៀពូទីននៃប្រទេសរុស្ស៊ីតែងតាំងឯកអគ្គរដ្ឋទូតថ្មីប្រចាំនៅសហរដ្ឋអាមេរិកនៅក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តបន្តទៅនេះប្រិមត្តនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីអង្គការមេត្រីអន្តរជាតិឬហៅកថា AIM អះអាងថាមិនពាក់ព័ន្ធនឹងបទយកការរបស់ទូរទស្សន៍ CNN អំពីការជួញដូរក្មេងស្រីនៅក្នុងប្រទេសកម្ពុជានិងសេចក្តីរាយការណ៍អំពីបាតុកោរាប់ម៉ឺននាក់បានតវ៉ាជាអហិង្សានៅទីក្រុង Boston រដ្ឋ Massachusetts ដើម្បីទាមទារឲ្យមានការបញ្ចេញមតិជាសេរីសូមអរលោកអ្នកនាងរងចាំស្ដាប់សេចក្តីលំអិតនៃសេចក្តីរាយការណ៍ទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដោយលោកចឹងពូជិនសូមអញ្ជើញលោកពូជិនអរគុណស្រីនិតប៉ូលីសនៅក្នុងប្រទេសអេស្ប៉ាញបានបញ្ជាក់ថាបុរសម្នាក់ដែលពួកគេបានបាញ់សម្លាប់នៅភូមិខាងលិចទីក្រុងបាសេឡូណាកាលពីថ្ងៃច័ន្ទម្សិលមិញជាជនដៃដល់នៃការវាយប្រហារដល់ប្រឡាយដោយប៉ែលរថយន្តវ៉ែនកាលពីថ្ងៃបរសប្តាហ៍មុនប៉ូលីសបានផ្ញើសារតាមប្រព័ន្ធ Twitter កាលពីថ្ងៃច័ន្ទម្សិលមិញបន្ទាប់ពីរបាយការណ៍ការពីដំបូងថាបុរសនោះបានស្ថិតនៅក្នុងទីក្រុង Subriats ដែលបានពាក់ព័ន្ធអ្វីទំនាក់ជាខ្សែក្រវ៉ាត់ដាក់គ្រាប់បែកអត្តឃាតប៉ូលីសនិយាយថាយើងបញ្ជាក់ថាបុរសម្នាក់ដែលត្រូវបានបាញ់សម្លាប់នៅក្នុងទីក្រុង Subriats គឺ Younes Abu Yaqub ជាមេគំនិតនៃការវាយប្រហារភេរវកម្មក្នុងទីក្រុង Barcelonaលោកជូគីមហ្វុនរដ្ឋមន្ត្រីមហាផ្ទៃរដ្ឋកាតាឡាន់បានប្រាប់វិសុកាតាឡូយណាថាផុសតាងបង្ហាញថាយូណេសអាប៊ូយ៉ាគូបបានស្ថិតនៅពីខាងក្រោយនៃរថយន្តវ៉ែនក្នុងអន្លង់នៃការវាយប្រហារទីក្រុងបាសេឡូណាដែលបានសម្លាប់មនុស្ស15នាក់ពីដំបូងពួកអាជ្ញាធរនិយាយថាពួកគេស្វែងរកអាប៊ូយ៉ាគូបជាសមាជិកម្នាក់ចុងក្រោយនៃក្រុមដែលមានគ្នា12នាក់ដែលនៅកិច្ចខ្លួននៅឡើយប៉ូលីសបានចាប់ខ្លួនជនសង្ស័យ4នាក់ក្នុងក្រុមដែលមានសមាជិក12នាក់នោះគណៈដែលជន់នៅសេសសល់ទៀតបានត្រូវប៉ូលីសបាញ់សម្លាប់ស្លាប់នៅក្នុងការផ្ទុះនៅឯផ្ទះមួយកន្លែងមុនការវាយប្រហារជនសង្ស័យជាច្រើនមានការតាក់ទិនទៅនឹងក្រុងរីប៉ូលភាគឥសានជាទីកន្លែងមួយដែលប៉ូលីសបានផ្ដោតលើការស៊ើបអង្កេតរបស់ខ្លួននៅក្នុងសន្និសីទកាសែតកាលពីថ្ងៃអាទិត្យប៉ូលីសអេស្ប៉ាញបានរាយការណ៍ថាពួកគេបានរកឃើញកំប៉ុងអ៊ូស្មានចំនួន120នៅក្នុងផ្ទះមួយកន្លែងនៅក្នុងក្រុងអាល់កាណាដែលប៉ូលីសជឿជាក់ថាជាកន្លែងធ្វើគ្រាប់បែករបស់ជនសង្ស័យនៅក្នុងការវាយប្រហារកាលពីថ្ងៃព្រហស្បតិ៍បន្ទាប់ពីការសោយចំអកសង្គ្រាមរបស់សហរដ្ឋអាមេរិកជាច្រើនឆ្នាំនៅប្រទេសអាហ្គានីស្ថានថាជាការខ្ជះខ្ជាយប្រាក់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកាលពីថ្ងៃច័ន្ទត្រូវគេរំពឹងនឹងពន្យល់ថាតើហេតុអ្វីបានជានៅពេលឥឡូវនេះលោកជឿជាក់ថាវាជាផលប្រយោជន៍របស់សហរដ្ឋអាមេរិកដើម្បីធ្វើទៅតាមការតាំងចិត្តដល់ប្រទេសនៅតំបន់អាស៊ីខាងត្បូងមួយនេះនៅក្នុងសន្ទរកថានៅពេលយប់នេះពីបន្ទាយកងទ័ពនៅខាងក្រៅរដ្ឋធានីវ៉ាស៊ីនតោនលោកប្រធានាធិបតីត្រាំទំនងជាប្រកាសពីការដាក់ពង្រាយកងទ័ពសហរដ្ឋអាមេរិករាប់ពាន់នាក់បន្ថែមនៅអាហ្គានីស្ថានដែលជាផ្នែកមួយនៃការផ្លាស់ប្តូរយុទ្ធសាស្ត្រកាន់តែខ្លាំងឡើងនេះយោងតាមរបាយការណ៍មួយសេចក្តីសម្រេចរបស់ប្រធានាធិបតីត្រាំកើតមានឡើងបន្ទាប់ពីការសើរឺពិនិត្យអស់រយៈពេលរាប់សិបខែពីសង្គ្រាមដែលមានរយៈពេល16ឆ្នាំតែបានคล้ายជាសង្គ្រាមដែលយូរជាងគេបង្អស់របស់សហរដ្ឋអាមេរិកថ្លែងការណ៍ពីថ្ងៃអាទិត្យលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកជីមម៉ាទីសបានបដិសេធពំប្រមធ្វើអត្ថាធិប្បាយពីបញ្ហាចំចំរួមទាំងចំនួនកងទ័ពក៏ប៉ុន្តែលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកបាននិយាយថាដំណើរការយុទ្ធសាស្ត្រនេះមានការលំបាកលោករដ្ឋមន្ត្រីការបរទេសអាមេរិកក៏បានបញ្ជាក់ដែរថាផែនការរបស់ប្រធានាធិបតីត្រាំ
មានការតាក់ទិនលើសពីប្រទេសអាហ្គានីស្ថានលោកនិយាយទៀតថាផែនការនោះតាក់ទិននឹងតំបន់អាស៊ីខាងត្បូងសេតាវិមានគ្រាន់តែនិយាយថាសន្ទរកថារបស់លោកត្រាំនឹងលាតត្រដាងផែនការសម្រាប់តែប្រទេសអាហ្គានីស្ថានតែប៉ុណ្ណោះប្រធានាធិបតីវ្លាឌីមៀពូទីននៃប្រទេសរុស្ស៊ីបានតែងតាំងលោកអាណាតូលីអង់តូណូវអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីជាឯកអគ្គរដ្ឋទូតថ្មីរបស់រុស្ស៊ីប្រចាំនៅសហរដ្ឋអាមេរិកលោកនិងចំនួនលោកសឺហ្គេគីស្លីយ៉ាដែលបានបម្រើជាបេសកជនរបស់រដ្ឋាភិបាលក្រុងមូស្គូប្រចាំនៅរដ្ឋធានីវ៉ាស៊ីនតោនអស់រយៈពេលជាង9ឆ្នាំទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីបានធ្លាក់ដល់កម្រិតទាបបំផុតចាប់តាំងពីសង្គ្រាមត្រជាក់មកដោយទីភ្នាក់ងារស៊ើបការណ៍សម្ងាត់សហរដ្ឋអាមេរិកបានសន្និដ្ឋានថារដ្ឋាភិបាលក្រុងមូស្គូបានជ្រៀតជ្រែកក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2016ក្នុងការខំប្រឹងប្រែងដើម្បីជួយឲ្យលោកត្រាំឈ្នះការបោះឆ្នោតនោះរុស្ស៊ីបានច្រានចោលការជ្រៀតជ្រែកក្នុងការបោះឆ្នោតនោះលោក Robert Mueller ស្មារតីពិសេសកំពុងធ្វើការស៊ើបអង្កេតព្រមតាន់ថាតើយុទ្ធនាការរបស់លោកត្រាំមានការខុបខិតខុសច្បាប់ជាមួយរុស្ស៊ីដែរឬទេប្រធានាធិបតីត្រាំភាកច្រើនបានច្រានចោលការស៊ើបអង្កេតជាច្រើនដែលកំពុងធ្វើឡើងនៅក្នុងសហរដ្ឋអាមេរិកអំពីការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតនោះដោយបានហៅការស៊ើបអង្កេតនេះម្ដងហើយម្ដងទៀតថាជាការប្រម៉ាញ់មេធ្មប់គ្រាប់រុកកែតមួយគ្រាប់បានធ្លាក់ចំតំបន់រដ្ឋាភិបាលនិងអ្នកការទូតដ៏សំខាន់មួយនៅក្នុងរដ្ឋធានីកាប៊ូលនៃប្រទេសអាហ្គានីស្ថានប៉ុន្មានម៉ោងមុនលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំមានគម្រោងប្រកាសយុទ្ធសាស្ត្ររបស់លោកសម្រាប់សង្គ្រាមនៅក្នុងប្រទេសនៅតំបន់អាស៊ីខាងត្បូងមួយនេះប៉ូលីសបាននិយាយថាគ្រាប់រ៉ុកកែតមួយគ្រាប់បានធ្លាក់កាលពីថ្ងៃច័ន្ទនៅលើផ្លូវមួយនៅខាងក្រៅវិមានប្រធានាធិបតីហើយនឹងនៅជិតតំបន់ដែលជាការិយាល័យរបស់រដ្ឋាភិបាលស្ថានទូតបរទេសហើយនឹងទីស្នាក់ការរបស់ក្រុមចម្រុះយោធាអន្តរជាតិការផ្ទុះនោះធ្វើឲ្យមានសារ៉ែនព្រមៀននៅក្នុងតំបន់ដែលមានរបងព័ទ្ធជុំវិញខ្ពស់ខ្ពស់ក៏ប៉ុន្តែมันមានសក្តិរីការពីការខូចខាតទេมันមានការអះអាងភ្លាមៗពីការទទួលខុសត្រូវទេក៏ប៉ុន្តែពួកតាលីបានកាលពីសប្តាហ៍មុនបានព្រមៀនប្រធានាធិបតីត្រាំកុំឲ្យបញ្ជូនកងទ័ពបន្ថែមទៅកាន់ប្រទេសដែលហែកហួរដោយសារសង្គ្រាមនេះក្រុមបះបោររួមទាំងពួកតាលីបាននិងក្រុមរដ្ឋអ៊ីស្លាមបានចាប់ផ្ដើមវាយប្រហារដល់បលាយនៅជុំវិញប្រទេសក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីៗនេះចាប់តាំងពីកងទ័ពអង្គការអូតង់បានបញ្ចប់បេសកកម្មប្រយុទ្ធរបស់ខ្លួននៅក្នុងប្រទេសអាហ្គានីស្ថានក្នុងឆ្នាំ2014មកកងទ័ពនិងប៉ូលីសអាហ្គានីស្ថានមានការលំបាកដើម្បីទប់ទល់ពួកតាលីបាននិងក្រុមរដ្ឋអ៊ីស្លាមប្រធានាធិបតីនីកូឡាស់ម៉ាឌូរ៉ូនៃប្រទេសវេណេស៊ុយអេឡានិយាយថាវិធានការថ្មីៗនឹងត្រូវដាក់ចេញសប្តាហ៍នេះដើម្បីប្រយុទ្ធប្រឆាំងការឆក់ឱកាសពេលទំនិញឡើងថ្លៃនៅក្នុងប្រទេសដែលរួមរឹតដល់វិបត្តិនោះនៅក្នុងកិច្ចសម្ភារមួយដែលបានចុះផ្សាយតាមរយៈបណ្ដាញព័ត៌មានរដ្ឋកាលពីថ្ងៃអាទិត្យប្រធានាធិបតីម៉ាឌូរ៉ានៃប្រទេសវេណេស៊ុយអេឡានិយាយថាលោកបានធ្វើការជាមួយគណៈកម្មាធិការពិសេសដើម្បីបង្ក្រាបបញ្ហានេះគណៈកម្មាធិការនោះនឹងប្រកាសពីចំណាត់ការដើម្បីកំណត់តម្លៃរបស់ផលិតផលក៏ប៉ុន្តែប្រធានាធិបតីម៉ាឌូរ៉ូមិនបានផ្ដល់សេចក្តីលម្អិតទេលោកខាឡូឡារ៉ាសាបាលប្រធានហ្វីដេកាមារ៉ាសជាសហជីពតំណាងឲ្យផ្នែកពាណិជ្ជកម្មរបស់វេណេស៊ុយអេឡាបានចាត់ប្រកាន់រដ្ឋាភិបាលពីការប្រើវិធានការនេះដើម្បីទប់ទល់នឹងសហគ្រាសឯកជនឧត្តមសេនីយ៍វ៉ាលេរីហ្គារ៉ាស៊ីម៉ូប្រធានកងកម្លាំងប្រដាប់អាវុធប្រទេសរុស្ស៊ីមានកំណត់ពេលទៅបំពេញទស្សនកិច្ចនៅប្រទេសទួគីនៅសប្តាហ៍នេះដែលជាវិធានការថ្មីថ្មីបំផុតក្នុងការខំប្រឹងប្រែងសម្របសម្រួលទ្វេភាគីក្នុងតំបន់ស្ដីពីបញ្ហាប្រទេសសេរីមុនដំណើរទស្សនកិច្ចរបស់លោកហ្គារ៉ាស៊ីម៉ូលោកមេឡុតកាវូស៊ូគ្លូរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានរិះគន់សហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តរបស់អង្គការអូតង់ដែលនិយាយថារុស្ស៊ីបានយល់ពីការព្រួយកង្វល់របស់ទួគីអំពីកងជីវពលសេរីខឺតស៍ដែលហៅកាត់ថា YPG ការគ្រប់គ្រងយ៉ាងខ្លាំងរបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដល់កងជីវពលសេរីខឺតស៍ឬ YPG នៅក្នុងការប្រយុទ្ធរបស់ខ្លួនប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមក្នុងប្រទេសសេរី
ban bản to thuở miền tầm nẹt tầm nong tan tăng rồi viếng đại cù rồi bảo ông cả ô tàu này rót tháp bị bá bản chào và can cầm còng chi và pol sri kurds rư ypg bị cả miền tầm nẹt tầm nong chỉ mới cầm pkk đại cầm pung và yết cả bà bao nền công bộ tịch tua kỳ sang kriem civil nơi siri bản thuở tầm nẹt tầm nong rồi viếng tua kỳ nhân rusi bản lắng đo chậm nói tan tăng mùi đòi bờ tì thằng pí bàn quan tro giang khăng khla đọc crom bờ chăng khnông sừng kềm nô nực hai vị chia ca chnam pí bòn đập pram yon ho chậm bang tu kí bàn bang tum lẹ yon ho tum lẹ crop bay rusi mùi kêu đại bắt bắt ca chen pí mua than to và cá siri có bên tai ca khom prang prang bằng ca tum lẹ tum nong tham ấy đại phu đam đại rót tháp bì ba tu kí bàn trơ kí mơ khơi tha tum lẹ tum nong nô miền phía prasa lang cuội cất sầm cỏ បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនបានប្រតិកម្មទៅលើរបាយការណ៍មួយរបស់ទូរទស្សន៍ CNN អំពីការជួញដូរក្មេងស្រីនៅក្នុងប្រតិកម្មកម្ពុជានិងគម្រាមបិទអង្គការមេត្រីអន្តរជាតិឬហៅកាត់ថា AIM ដែលធ្វើការពាក់ព័ន្ធនឹងការជួញដូរកុមារនៅតំបន់ស្វាយប៉ានេះរុស្ស៊ីថ្ងៃច័ន្ទនេះលោកដនប្រូស្ទ័រនាយកប្រតិបត្តិអង្គការនេះបានធ្វើសន្និសីទកាសែតមួយបញ្ជាក់ថាអង្គការរបស់លោ
របស់រដ្ឋាភិបាលនោះទេកញ្ញាកញ្ញវិជការនៃ VOA ជូនសេក្រារីការលំអិតពីរាជធានីភ្នំពេញដូចតទៅអង្គការមេត្រីអន្តរជាតិដែលរងការគំរាមបណ្តឹងចេញពីលោកហ៊ុនសែនពាក់ព័ន្ធនឹងសេចក្តីរាយការណ៍វីដេអូរបស់ទូរទស្សន៍ CNN ពីការជួញដូរផ្លូវភេទលើកុមារនៅកម្ពុជានៅថ្ងៃច័ន្ទនេះបានព្យាយាមពន្យល់ពីភាពត្រឹមត្រូវរបស់ខ្លួននិងអះអាងថាអង្គការក្រៅរដ្ឋាភិបាលមួយនេះមិនមានជាប់ពាក់ព័ន្ធណាមួយជាមួយសេចក្តីរាយការណ៍ដែលរដ្ឋាភិបាលចោទថាបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ស្ត្រីខ្មែរនោះទេលោក Don Brewster នាយកប្រតិបត្តិអង្គការមេត្រីអន្តរជាតិនៃរុស្ស៊ីថ្ងៃច័ន្ទនេះបានធ្វើសន្និសីទសារព័ត៌មានឆ្លើយតបទៅនឹងការចោទប្រកាន់របស់រដ្ឋាភិបាលថាអង្គការរបស់លោកមានជាប់ពាក់ព័ន្ធឬនៅពីក្រោយទូរទស្សន៍ CNN ដែលមានស្នាក់ការនៅសហរដ្ឋអាមេរិកក្នុងការផ្សព្វផ្សាយព័ត៌មានពាក់ព័ន្ធនឹងការជួញដូរផ្លូវភេទនៅកម្ពុជារហូតឈានដល់មានប្រតិកម្មរបស់រដ្ឋាភិបាលថាសេចក្តីរាយការណ៍នោះបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសប្រទេសកម្ពុជាសន្និសីទសារព័ត៌មានដែលមានរយៈពេល1ម៉ោងនេះធ្វើឡើងស្របពេលដែលមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃចង់ឲ្យនាយកប្រតិបត្តិអង្គការមេត្រីអន្តរជាតិរូបនេះបង្ហាញពីជំហរទន់ភ្លន់ក្នុងការទទួលយកកំហុសរបស់ខ្លួនជាថ្នូរកុំឲ្យមានការបិទការិយាល័យអង្គការនេះក្នុងប្រទេសកម្ពុជាថ្លែងក្នុងសន្និសីទសារព័ត៌មាននៃទីស្នាក់ការអង្គការមេត្រីអន្តរជាតិក្នុងសង្កាត់ស្វាយប៉ារាជធានីភ្នំពេញលោក Don Brewster លើកឡើងថាលោកបានផ្ដល់សម្ភាសន៍ទៅទូរទស្សន៍ CNN ជាលើកទី2ដោយបាននិយាយពីការប្រឆាំងនឹងការជួញដូរផ្លូវភេទនៅកម្ពុជាមានភាពប្រសើរឡើងហើយស្ត្រីនិងក្មេងស្រីដែលរងការជួញដូរផ្លូវភេទនៅកម្ពុជាក៏ត្រូវបានយកចិត្តទុកដាក់ពីអង្គការរបស់លោកផងដែរលោក Don Brewster បញ្ជាក់ថាលោកមិនមានជាប់ពាក់ព័ន្ធណាមួយនឹងសេចក្តីរាយការណ៍របស់ទូរទស្សន៍ CNN ហើយលោកបានបង្ហាញនឹងការសោកស្ដាយដែលសេចក្តីរាយការណ៍របស់ទូរទស្សន៍ CNN នោះបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់ប្រជាពលរដ្ឋកម្ពុជាលោកក៏បានសម្ដែងនូវការសុំទោសដល់ប្រជាពលរដ្ឋកម្ពុជាព្រមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរថ្លែងប្រាប់អ្នកសារព័ត៌មានដោយមានអ្នកបកប្រែជាអ្នកប្រែសម្រួលជាភាសាខ្មែរផងនោះលោក Don Brewster មានប្រសាសន៍ថា I would like to express my deep sorrow for any hurt or harm inflicted on Cambodia and its people. គាត់សូមសម្ដែងនូវការសោកស្ដាយវិបតិសេរីមួយដោយសារតែហេតុការណ៍ដែលបានកើតឡើងដែលខុសពីការរំពឹងទុករបស់គាត់ដែលកើតឡើងដោយសារតែការផ្សព្វផ្សាយព័ត៌មានពីទូទស្សន៍ CNN ដែលធ្វើឲ្យមានប្រតិកម្មកើតមានឡើងហើយគាត់សូមសម្ដែងនូវការសុំទោសដល់ស្មោះអស់ពីចិត្តនៅអ្វីដែលបានកើតឡើងដោយខុសពីអ្វីដែលគាត់គិតទុកហើយគាត់ក៏បានសរសេរនៅលិខិតសម្ដែងការសុំទោសដោយផ្ទាល់ទៅកាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាផងដែរនាយកប្រតិបត្តិនៃអង្គការក្រៅរដ្ឋាភិបាលរូបនេះបន្ថែមថាទូរទស្សន៍ CNN បានសម្ភាសន៍ក្មេងស្រីចំនួន3នាក់ដែលជាជនជាតិវៀតណាមមានសញ្ជាតិខ្មែរលោកទទួលបានការអនុញ្ញាតពីក្មេងស្រីជនជាតិវៀតណាមសញ្ជាតិខ្មែរទាំង3នាក់នោះមុននឹងផ្ដល់សម្ភាសន៍ដល់ទូរទស្សន៍ CNN ប៉ុន្តែលោកថាលោកមិនបាននិយាយថាក្មេងស្រីទាំង3នាក់គឺជាជនជាតិខ្មែរដោយការផ្សព្វផ្សាយក្នុងសេចក្តីរាយការណ៍នោះទេក្រោយការចេញផ្សាយវីដេអូដែលនិយាយថាក្មេងស្រីទាំង3នាក់នោះជាជនជាតិខ្មែរលោកក៏បានសរសេរលិខិតស្នើឲ្យ CNN កែតម្រូវលើចំណុចនេះកាលពីចុងខែកក្កដាកន្លងទៅបណ្ដាញព័ត៌មាន CNN បានចេញផ្សាយបទយកការជាវីដេអូនិយាយពីការជួញដូរផ្លូវភេទនៅកម្ពុជាជាមួយចំណងជើងអត្ថបទក្នុងការចេញផ្សាយជាលើកដំបូងថាក្មេងស្រីកម្ពុជាត្រូវបានម្ដាយពួកគេលក់ដើម្បីបម្រើផ្លូវភេទក្រោយមកបណ្ដាញព័ត៌មាននេះបានលុបពាក្យកម្ពុជាចេញពីចំណងជើងព័ត៌មានរបស់ខ្លួនដោយបានសរសេរថា
ជីវិតក្រោយការជួញដូរក្មេងស្រីជាច្រើនត្រូវបានម្ដាយរបស់ពួកគេលក់ដើម្បីបម្រើផ្លូវភេទក្នុងពេលធ្វើសេចក្តីរាយការណ៍អំពីការជួញដូរផ្លូវភេទនៅតំបន់ស្វាយប៉ាក់អ្នកយកព័ត៌មានរបស់បណ្ដាញព័ត៌មាន CNN ដែលមានទីតាំងនៅសហរដ្ឋអាមេរិកមួយរូបបានចុះមកយកព័ត៌មានដោយផ្ទាល់នៅក្នុងសង្កាត់ស្វាយប៉ាក់ខណ្ឌឫស្សីកែវរាជធានីភ្នំពេញនិងបានសម្ភាសជាមួយលោកដុនប្រូស្ទ័រស្ថាបនិកអង្គការមេត្រីអន្តរជាតិដែលមានការិយាល័យមួយនៅរាជធានីភ្នំពេញនិងមានទីស្នាក់ការកណ្ដាលនៅរដ្ឋកាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកក្រោយពេលសេចក្តីរាយការណ៍នោះចេញបានប៉ុន្មានថ្ងៃនាដើមខែសីហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយប្រហារដោយពាក្យសម្ដីធ្ងន់ធ្ងរប្រឆាំងនឹងសេចក្តីរាយការណ៍របស់ CNN និងបានប្រកាសបិទនិងបានបណ្ដេញអង្គការមេត្រីអន្តរជាតិរបស់លោកដុនប្រូស្ទ័រចេញពីប្រទេសកម្ពុជាដោយលើកឡើងថាសេចក្តីរាយការណ៍នោះជាការប្រមាថមើលងាយដល់ស្ត្រីខ្មែរនិងក្មេងស្រីខ្មែរក្រោយមានការបញ្ជាឲ្យបិទអង្គការរបស់លោកដុនប្រូស្ទ័រមន្ត្រីរដ្ឋាភិបាលបានប្រកាសបើកការស៊ើបអង្កេតពាក់ព័ន្ធនឹងករណីនេះគណៈពេលដែលលោកដុនប្រូស្ទ័រកំពុងធ្វើសន្និសីទសារព័ត៌មាននៅរសៀលថ្ងៃច័ន្ទនេះលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់អ្នកសារព័ត៌មាននៅឯក្រសួងមហាផ្ទៃថាករណីអង្គការមេត្រីអន្តរជាតិរបស់លោកដុនប្រូស្ទ័រត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យបន្តដំណើរការប៉ុន្តែលោកថានាយកអង្គការនោះត្រូវធ្វើសន្និសីទសារព័ត៌មានបំភ្លឺជុំវិញករណីនេះសម្ដេចនាយករដ្ឋមន្ត្រីលោកសម្រេចថាឲ្យបន្តទៀតហើយណែតែត្រូវធ្វើសន្និសីទកសែតដើម្បីនឹងបកស្រាយបំភ្លឺបញ្ហានានាដែលមានកន្លងទៅណាដោយខ្លួនឯងហើយខ្ញុំបានប្រគល់ការងារហ្នឹងឲ្យទៅខាងអគ្គស្នងការនគរបាលដើម្បីតាក់ទងព្រោះអគ្គស្នងការនគរបាលហ្នឹងគឺមាន MOU ជាមួយនឹងអង្គការលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នៅល្ងាចថ្ងៃច័ន្ទនេះថាការបិទអង្គការរបស់លោកដុនប្រូស្ទ័រឬអត់នោះគឺត្រូវសម្រេចលើការអនុវត្តរបស់នាយកប្រតិបត្តិអង្គការរូបនោះដោយខ្លួនឯងទោះជាយ៉ាងណាលោកថារដ្ឋាភិបាលបានទាមទារឲ្យទទួល CNN និងលោកដុនប្រូស្ទ័រសំទោសដល់ប្រជាពលរដ្ឋខ្មែរនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាសាធារណៈគឺសំផ្លកាមួយណាច់យកជាមួយនឹងប្រជាជាតិទាំងមូលគឺពាក្យកែតម្រូវជា CNN ធ្វើពាក្យកែតម្រូវទៅស្យ៉ាងទៅបាត់គាត់ឯងគាត់អត់ខុសទេនៅ CNN ផ្សាយហ្នឹងតែមិនស្មៃគាត់ជាអ្នកនិយាយគឺគាត់ជាអ្នកកបាក់ជោគវាសនារបស់គាត់តើបាននៅកម្ពុជាតទៅទៀតឬមិនបានតែប៉ុណ្ណឹងក្រៃមកគាត់ដោយឡែកលោកស្រីរស់សុភិបនាយិកាប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាមានប្រសាសន៍ថាករណីនេះមិនគួរឈានដល់ការបិទអង្គការរបស់លោកដុនប្រូស្ទ័រនោះទេដែលលោកស្រីលើកឡើងថាអង្គការនេះបានជួយកម្ពុជាច្រើនមិនគួរទៅឈានទៅដល់បាត់អញ្ចឹងគិតថាវាមិនទាន់មានសក្តានុពលក្នុងការគ្រប់គ្រងឲ្យបានត្រឹមត្រូវឲ្យអស់ចិត្តឲ្យមានយុត្តិធម៌សម្រាប់អង្គការហ្នឹងក៏ដូចជាជនដែលទទួលផលពីគម្រោងហ្នឹងដែរក្នុងសន្និសីទនាថ្ងៃច័ន្ទនេះលោកដុនប្រូស្ទ័របានប្រាប់អ្នកសារព័ត៌មានថាអង្គការរបស់លោកមានគម្រោងចំនួន14ក្នុងការរួមចំណែកទប់ស្កាត់ការជួញដូរមនុស្សនិងជួយជនដែលរងគ្រោះពីអំពើជួញដូរទាំងនោះដែលលោកអះអាងថារហូតមកដល់ពេលនេះគម្រោងទាំងនោះបានជួយដល់ប្រជាពលរដ្ឋកម្ពុជាប្រមាណជា7,500នាក់ក្នុងនោះអង្គការរបស់លោកសង្គ្រោះមនុស្សបានចំនួនជាង700នាក់ចេញពីការជួញដូរផ្លូវភេទចាប់តាំងពីអង្គការលោកបានចាប់ផ្ដើមបេសកកម្មប្រឆាំងការជួញដូរផ្លូវភេទនៅកម្ពុជាកាលពីឆ្នាំ2005រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA សាយកន្លងទៅនេះបាតុករជាង40,000នាក់បាននាំគ្នាធ្វើការតវ៉ានៅតាមដងផ្លូវនានានៅក្នុងទីក្រុង Boston រដ្ឋ Massachusetts ដើម្បីទាមទារឲ្យមានការបញ្ចេញមតិដោយសេរីដែលធ្វើឡើងដោយក្រុមអភិរក្សនិយមស្ដាំជ្រុលក្រុមមន្ត្រីក្រុងបារម្ភថាការតវ៉ាប្រមូលផ្ដុំដែលប្រជែងគ្នានេះអាចបង្កឲ្យមានអំពើហិង្សាដោយទៅនឹងការតវ៉ាកាលពីចុងសប្តាហ៍កន្លងទៅនេះនៅទីក្រុង Charlottesville រដ្ឋ Virginia ដែលបានបណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់នៅក្នុងហេតុការណ៍មួយដែលអ្នកតវ៉ាជនជាតិស្បែកសប្រកាន់ពូជសាសន៍ម្នាក់បានបើករថយន្តបុករះលើវងក្រុមអ្នកតវ៉ាផ្សេងៗទៀតអ្នកស្រី Carolyn Prisotti នៃ VOA រាយការណ៍ថាប៉ូលីសក្រុង Boston បានព្រមានភាគីទាំងសងខាងកុំឲ្យបង្កជាអំពើហិង្សាហើយអ្នកស្រីស៊ូបចិនដាជួនសេក្រីប្រៃសម្រួលដូចតទៅមានក្រុមសេរីនិយមមួយក្រុមធំកំពុងគ្រប់គ្រងពិភពចម្រោះជាតិសាសន៍និងកំពុងតែស្រែកបញ្ចេញកំហឹងអ្នកតវ៉ាឈ្មោះ James Patton បានស្រែកតវ៉ាថាក្រុមអ្នកតវ៉ាប្រឆាំងដាក់គ្នារាប់រយនាក់នេះមកពីក្រុមផ្សេងគ្នាប៉ុន្តែពួកគេគ្រប់គ្រងរឿងដូចគ្នាឥឡូវនេះប៉ូលីសមិនបារម្ភពីពួកគេទេប៉ុន្តែបារម្ភតើពេលណាពួកគេដើរទៅដល់ទិសដៅហើយថាតានឹងមានរឿងអ្វីកើតឡើងនៅពេលដែលពួកគេជួបក្រុមតវ៉ាផ្សេងទៀតមានទស្សនៈផ្ទុយពីខ្លួននោះក៏ប៉ុន្តែនេះគឺជាអ្វីដែលពួកគេបានឃើញនៅពេលពួកគេទៅដល់សួន Boston Common នៅទីនោះមានក្រុមស្ដាមនិយមជ្រុលប្រហែល30នាក់ប្រមូលផ្ដុំគ្នាដែលត្រូវបានគេហៅថាជាការនិយាយដោយសេរីពួកគេបដិសេធថាជាក្រុមណាស៊ីក
រុម KKK ឬជាក្រុមពួកស្បែកសប្រកាន់ជាតិសាសន៍ដែលហៅថា White Supremacists ហើយបាននិយាយថាពួកគេមកប្រមូលផ្ដុំតវ៉ានៅថ្ងៃនេះដើម្បីការពាររដ្ឋធម្មនុញ្ញទោះជាយ៉ាងណាក៏ដោយក៏ពួកតវ៉ាទាំងពីរក្រុមនេះមិនអាចស្ដាប់គ្នាបានថាក្រុមណានិយាយពីអ្វីឡើយប៉ូលីសព្យាយាមបំបែកក្រុមទាំងពីរនេះឲ្យចេញពីគ្នាអ្នកតវ៉ាឈ្មោះថា Andrew ដែលអះអាងថាជាអ្នកស្រីនិយមនោះបានចេញមកដើម្បីគាំទ្រក្រុមអភិរក្សនិយមប៉ុន្តែលោកនិយាយថាមិនអាចដើរទៅដល់កន្លែងតវ៉ាបានទេលោកបានស្ដីបន្ទោសប៉ូលីសដែលបានដាក់បន្ថែមរបាងការពារសន្តិសុខរវាងក្រុមទាំងពីរនេះនិងបានបង្អាក់ដល់សេរីភាពនៃការបញ្ចេញមតិរបស់ក្រុមទាំងនេះតកនៅមានការបន្ទិលសង្ស័យថាតើការតវ៉ាប្រឈមមុខដាក់គ្នានេះបានសម្រេចអ្វីខ្លះអ្នកតវ៉ាម្នាក់ដែលសុំមិនបញ្ចេញឈ្មោះនេះបាននិយាយថារហូតមកដល់ពេលយប់មនុស្សរាប់សិបនាក់ត្រូវបានចាប់ខ្លួនហើយប៉ូលីសត្រូវថត់ក្នុងឯកសណ្ឋានការពារខ្លួនហើយវានៅតែជាបញ្ហារបស់ប្រទេសជាតិនិងនៅតែមានការបែងចែកក្រុមពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចិន្តា VOA ប្រិមត្តស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមប្រិមត្តរងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅក្នុងប្រទេសកម្ពុជានិងនៅក្នុងពិភពលោកតោះតានីលោកជឹងពុជិនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពុជិនអរគុណសូគ្រីសដល់កម្រមួយបានចាប់ផ្ដើមនៅក្នុងរដ្ឋអូរ៉េហ្គិនភាគខាងលិចសហរដ្ឋអាមេរិកកាលពីថ្ងៃច័ន្ទនៅពេលដែលមនុស្សរាប់លាននាក់នៅទូទាំងសហរដ្ឋអាមេរិកបានមើលអំពូតហេតុដែលបានកើតមានឡើងចាប់តាំងពីមហាសមុទ្រប៉ាស៊ីហ្វិកដល់មហាសមុទ្រអាត្លង់ទិកតិចជាលើកទី1នៅក្នុងរយៈពេល99ឆ្នាំសីតុណ្ហភាពនៅក្នុងរដ្ឋអូរ៉េហ្គិនបានធ្លាក់ចុះយ៉ាងខ្លាំងនៅពេលដែលព្រះច័ន្ទបានធ្វើចលនាទៅក្របលើព្រះអាទិត្យមនុស្សប្រហែល2លាននាក់បានបើកបររថយន្តមួយថ្ងៃពេញកាលពីថ្ងៃច័ន្ទដែលចាប់តាំងពីឆ្នេរមហាសមុទ្រប៉ាស៊ីហ្វិកនៃរដ្ឋអូរ៉េហ្គិនរហូតដល់ឆ្នេរសមុទ្រអាត្លង់ទិកនៃរដ្ឋសោតខារ៉ូឡាយណាទីក្រុងទីប្រជុំជននិងឧស្សាហកម្មនានានៅទូទាំងប្រទេសបានប្រុងប្រៀបរៀបចំសម្រាប់មនុស្សដ៏ច្រើនណែនតាន់តាប់ដែលមានប្រដាប់មើលម៉ាស៊ីនថតរូបហើយវ៉ែនតាសម្រាប់មើលដើម្បីធ្វើអ្វីដែលអង្គការ NASA ប្រាប់ឲ្យដឹងថាខ្លួនរំពឹងថាជាសូរ្យគ្រាសដែលមានមនុស្សមើលច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកនឹងបញ្ឈប់ការចេញទិដ្ឋាការមិនមែនអន្តោប្រវេសន៍ទាំងអស់ពីប្រទេសរុស្ស៊ីចាប់តាំងពីថ្ងៃពុធទី1ខែកញ្ញាតទៅនេះតាមសេចក្តីថ្លែងការណ៍របស់ស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងមូស្គូស្ថានទូតអាមេរិកបានប្រាប់ឲ្យដឹងថាចំណាត់ការនេះបណ្ដាលមកពីការកំណត់របស់រុស្ស៊ីទៅលើចំនួនបុគ្គលិករបស់ស្ថានទូតសេចក្តីថ្លែងការណ៍របស់ស្ថានទូតសហរដ្ឋអាមេរិកប្រាប់ឲ្យដឹងថាកិច្ចប្រតិបត្តិការទិដ្ឋាការមិនមែនអន្តោប្រវេសន៍ទាំងអស់នៅទូទាំងប្រទេសរុស្ស៊ីនឹងត្រូវផ្អាកចាប់តាំងពីថ្ងៃទី13សំទុះ23ខែសីហាទៅការធ្វើទិដ្ឋាការនឹងបន្តធ្វើឡើងនៅទីក្រុងមូស្គូពីថ្ងៃទី1ខែកញ្ញាការផ្ដល់ទិដ្ឋាការនៅស្ថានគង់ស៊ុលសហរដ្ឋអាមេរិកនឹងនៅតែផ្អាកគ្មានពេលកំណត់សេចក្តីថ្លែងការណ៍នោះបានប្រាប់ឲ្យដឹងថាការកំណត់ការសម្ភាសទាំងអស់សម្រាប់ទិដ្ឋាការមិនមែនអន្តោប្រវេសន៍នឹងត្រូវលុបចោលលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេហ្គេឡារ៉ូវបានឆ្លើយតបដោយនិយាយថាចំណាត់ការពេលថ្មីៗនេះនៅក្នុងចំណោះរវាងសហរដ្ឋអាមេរិកនិងរុស្ស៊ីជាការប៉ុនប៉ងមួយទៀតដើម្បីធ្វើឲ្យមានសេចក្តីទូមនោក្នុងចំណោមពលរដ្ឋរុស្ស៊ីអំពីចំណាត់ការនេះប៉ូលីសនៅក្នុងទីក្រុងភៀកខាងត្បូងនៃប្រទេសប៉ាគីស្ថានបានចាប់ខ្លួនអ្នកកាន់គ្រឹះសាសនាម្នាក់ពីបទចោទប្រកាន់ប្រមាថមើងងាយដោយការដុតទំព័រនៃគម្ពីរអ៊ីស្លាមកូរ៉ានដែលជាគម្ពីរពិសិដ្ឋរបស់ពួកអ្នកកាន់សាសនាអ៊ីស្លាមប្រទេសអង់ហ្គូឡាកំពុងប្រុងប្រៀបរៀបចំធ្វើការបោះឆ្នោតជាប្រវត្តិសាស្ត្រនៅពេលដែលលោកហូសេអេឌូវ៉ាដូដូសាន់តូប្រធានាធិបតីកាន់តំណែងនៅយូរអង្វែងបានប្រុងប្រៀបចុះចេញពីតំណែងបន្ទាប់ពីការកាន់អំណាចអស់រយៈពេល38ឆ្នាំមកផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com
ហើយនៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី